ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតថាចាដែលមានចំណងជើងថាអញនោះស្ងាត់ស្ងាត់កញ្ញារស់ចូលទៅខមមិនរិះគន់ការស្លៀកពាក់ចាដាណាស្រាប់តែហ្វេនហ្វេនតបទៅវិញឡើងចាត់បាយថាចាជឿជាក់ប្រិយមិត្តពុកម៉ែបងប្អូនជាច្រើនបានស្គាល់ជម្រាបច្បាស់ហើយចាដាណា ដែលគាត់ទទួលបានការគោរពស្រឡាញ់ពីមហាជនជាច្រើនតាមរយៈការធ្វើសប្បុរសធម៌ក៏ដូចជាការជួយជនក្រីក្រពីការរហូតមហាជនដាក់ងារឲ្យគឺរាជនីយចិត្តធម៌ដោយឡែកនៅថ្ងៃទី21ខែតុលាឆ្នាំ2021នេះលោកស្រីត្រីដាណាបានបង្ហោះរូបភាព ស្លៀកខោខ្លីរបស់គាត់បញ្ចេញសាច់ខ្ចីញញជាមួយនឹងអាវសថតមកឡានស្រីទំនើបដែលគាត់ទៅនឹងទិញថ្មីថ្មីនេះរហូតទទួលបានការសរសើរពីសម្រស់ដ៏លេចធ្លោរបស់ចៃដាណាពីមហាជនជាច្រើនយ៉ាងណាមិញក្នុងចំណោម មហាជនសរសើរសម្រស់នៃការស្លៀកពាក់របស់ចៃដាណាក៏មានអ្នកចូលទៅខមមិនរិះគន់ការស្លៀកពាក់របស់ចៃដាណាផងដែរគឺក្នុងចំណោមមនុស្សជាង2000នាក់មានកញ្ញាអានារោម្នាក់បានចូលទៅខមមិនរិះគន់ការស្លៀកពាក់របស់ចៃដាណាដោយកញ្ញារោខមមិនថា ចែស្អាតណាស់តែចែនៅខ្វះខាតការតបតែងខ្លួនអូនចង់ឲ្យបងតបតែងខ្លួនមើលទៅស៊ីវិល័យស័ក្តិសមនិងទ្រព្យសម្បត្តិដែលបងមានអូនរិះគន់ដើម្បីស្ថាបនាព្រោះស្រឡាញ់ទឹកចិត្តសប្បុរសធម៌របស់បងក្នុងនោះដែរក្រោយឃើញការខមមិនបែបនេះស្រាប់តែហ្វេនហ្វេនរបស់ចែដាណាខមមិនថា ឃើញចែដាណាផុសរូបមួយណាក៏ចូលទៅខមមិនគាត់អញ្ចឹងដែរតែគាត់មិនដែលតបសោះអណិតណាខំធ្វើឲ្យគេចាប់អារម្មណ៍ក្រែងគេហៅចុះកងត្រាការងារមែនរស់និយាយចេញពីចិត្តចែដាណាតបតែងខ្លួនមើលទៅសមហើយស្អាតជាងចែរស់ឯងដាច់ហើយ ចែរស់ឯងអត់មើលខ្លួនឯងទេរិះគន់ដើម្បីស្ថាបនាចាសហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា